សូមបានគុំថេរានុថេរៈគ្រូព្រះអង្គច្រើនពរបងប្អូនទាំងអស់គ្នាអេសាអត់ដែលនេះអត់ដែលដាក់បិណ្ឌអាអេមិនស្អីបាននិយាយរឿងដាក់បិណ្ឌប្រហែលនេះបាទថ្ងៃហ្នឹងនឹកឃើញអឺមានពិធីបុណ្យផ្សេងផ្សេងដែលថានៅស្រុកគេប្រហែលនឹងពិធីបុណ្យអឺភ្ជុំបិណ្ឌហ្នឹងដែរខ្ញុំគិតថាពីនឹងសាក់លបងលើកយកការពិធីបុណ្យតាមបណ្ដាប្រទេសផ្សេងផ្សេងអឺបើនៅខ្ញុំណាស់ថាពីសាក់លបងមើលប្រទេសនៅក្បែរយើងមុនគេចាស់ហើយយើងធ្លាប់សក់រៀងក៏ធ្វើដែរគឺអឺឆេងមេអានេះចិនពូនភ្នោអីអីចឹងទៅនាមទៅរាប់បងប្អូនខ្មែរយើងទៅរាប់មកពីស្រុកចិនហ្នឹងអឺជាការនឹករលឹកដល់ជីដូនជីតាមកកងដែលស្លាប់ទៅចឹងយកបាយយកទឹកយើងស្រាប់ដឹងទាំងអស់គ្នាហើយបើនៅតៃវ៉ាន់គេធ្វើនៅខែអឺខែ4ថ្ងៃទី5អឺនឹកលឹកដល់ជាងកាឈៀកផងតែជាងកាឈៀកគាត់ស្លាប់ថ្ងៃហ្នឹងនេះទឹកនំកោះតៃវ៉ាន់ហ្នឹងអឺបើនៅជប៉ុនគេមានកម្មវិធីមួយដែរនឹកលឹកដល់អ្នកស្លាប់អាហ្នឹងគាត់ចង់ភាពធៀបថាអាពិធីបុណ្យអឺពិធីបុណ្យនឹករលឹកដល់អ្នកស្លាប់ហ្នឹងអឺថាវាតាមប្រពៃណីតាមអឺប្រទេសនីមួយៗផ្សេងផ្សេងគ្នាអញ្ចឹងណាអឺនៅជប៉ុនគេហៅឈ្មោះបុណ្យ Festival មកអឺហ្នឹងគេធ្វើនឹករលឹកដល់អ្នកស្លាប់ដែរជាប្រពៃណីរួមតែរវាងពុទ្ធសាសនានិងខ្មែរជឿចូលបញ្ចូលគ្នាហើយពិធីបុណ្យហ្នឹងគេធ្វើប្រហែលជា500ឆ្នាំមកហើយអឺបើនៅអេកូរ៉េនៅកូរ៉េពិធីបុណ្យនឹករលឹកដល់អ្នកស្លាប់នឹងដែរឈ្មោះជេសាឈ្មោះជេសាហ្នឹងអឺគេពិធីគេធ្វើថ្ងៃដែលខួបថ្ងៃខួបថ្ងៃខួបទេហ្នឹងថាអឺដល់វេនស្លាប់ហើយដល់ថ្ងៃហ្នឹងវិញអានឹងគេធ្វើពិធីបុណ្យហ្នឹងអាជេសាហ្នឹងអានឹងយើងបើយើងនៅស្រុកយើងនេះពេលណាដែលយើងអដល់រដូវដល់ខែហ្នឹងយើងធ្វើពិធីបុណ្យភ្ជុំបិណ្ឌអញ្ចឹងតែបើទៅពិធីបុណ្យភ្ជុំបិណ្ឌនេះវាជាប្រពៃណីខ្មែរយើងដែលបរមបរាណលោកបាទតឿនឲ្យយើងអ្នកនៅរស់ហ្នឹងបានចេះនឹករលឹកដល់អឺគុណឧបការៈរបស់អ្នកដែលស្លាប់ទៅហើយម្យ៉ាងទៅក៏បានជាបុណ្យកុសលក្នុងការជួយទំនុកបម្រុងព្រះសង្ឃដែរអឺបើនៅឥណ្ឌាអឺថ្មអានត្រូវមិនត្រូវទេឈ្មោះពិទុបក្សាអឺគេហៅប្រហែលនឹងយើងដែរគឺរឿងធ្វើបុណ្យហ្នឹងឧទ្ទិសជូនប្រែតណាប្រែតគឺអ្នកដែលស្លាប់ទៅគេមានឲ្យបាយឲ្យទឹកអីអីចឹងទៅអានឹងជាប្រពៃណីរបស់គេនៅឥណ្ឌាប្រទេសថៃនឹងក៏មានដែរនៅថៃអឺអាសំនៀងនឹងត្រូវមិនត្រូវទេគេមានប្រជុំបិណ្ឌគេមួយថ្ងៃដែរនៅស្រុកថៃយើងធ្វើ5 10ថ្ងៃស្រុកថៃគេធ្វើមួយថ្ងៃចឹងតែគេមានបុណ្យខ្មោចគេផ្សេងទៀតក៏មានដែរអឺបើនៅអឺរ៉ុបនោះស្រុកភីច្រើននៅស្រុកដែលកាន់
Roman Catholic ghi vô ngày mới anh chỉ biết sao ông lấy hai All Saints Day vậy tới thời chỉ ngày này bình lưng bình nhiên chẳng on sale day on saints day rồi có on nâng on all souls day pi nâng saint đôi thời chỉ prayerhan bà kế tạm biệt tới saint nâng nâng nông mà Roman Catholic nâng hay bất tế chỉ chờ đại kỳ thư cầm vị thi nâng đối nơi Portugal, nơi Spain, Espanh nâng nơi Italy, nơi Belgium, nơi Netherlands, nơi Parang, nơi Ác Long kì yêu ca, yêu ấy nâng nôm bộ khôn chào nâng từ cái lại để cọp sọp nâng bên ở Poland, nơi Slovakia, nơi Hungary, nơi Slovenia, nơi Romania, Austria, Alemang, Sweden, Norway, nơi Phan Lan ấy, cái từ cơ rụp bình nhiên ở khăn nơi Pano, cái ở tiền nơi một Pano, chia cả cơ rụp đó tùy thân đẹp để slap từ chăng. Nơi Wales chia hôm nay mùi bỏ ông lê đó Wales có cái thư cầm thiên để dừng thọp khơi nhỏ đón nơi nơi mình đi vào bật thoa bọn hoa là vinh nâng bọn khó mọi giặc kèng dừng khách dừng thang sọc kia mình buồn khó màu chứ là vẫn mình phải hai cái này mình miền đô chứ ai kia thử cảm thì xem xin bị dương làm tùm điểm tùm lọc bỏ kia chẳng hạn bên nơi Ác Long nơi Scotland cái miền chmua bọn cái mùa chmua xăm hình anh trở chứ bà mày chứ bên này cái thư nơi bê đề bộ mô phòng hay chỗ đó khai thị trẻ nâng cái thư cho lọc về nâng bên ở Mexico phía xa ông lê cái hai Day of the Dead phía xa kia nâng thơm à mình cao đi đài đư mọt tô mình thế mình chế an đây nâng cứ Mexico nâng cái chụp mà về nó thật tổng o đối bọn chung dương chẳng thì nóm khá tư tiết tư sẽ bày chụp chung bọn ôn con trai chẳng ta anh ấy còn là chị hôm nay phát biểu quan là lượt một chị thật chị chúng này đang khá đấy chắc nóng ca vì thì thực bọn đấy đó đời xa ở đây như chị đời chùm bần chẳng tới mai dưới gồm tùm lọc nực ở lực đo phục mật đài đề nư ấy tè xâm bay xài xâm ca phùm cùm nào bày bị gọt dù hời chẳng gồm mặc khai mà chân nam miền phê tử liền gọt mật đo hay chụp chung của xa bông ôn chun lùi chun cả đó là bụng mặt đài chẳng thể nhưng miễn bản nhà đây ở trong vị thi nó như thầy dương từ chụp chung đăng quân là bụng mặt đài vấn đề dù dù tứ mình xây dựng ban đăng quân lên bà màn lúc của tôi chụp phật tôi chụp si tôi chụp khô thất nạo tôi chưa luôn một cái ấy như thế tiết của miền này nhưng mà phải việc chun chỉ bảo bọn ôn để từ từ test bài như bữa ai về từ đó càng nghe từ bộ nghĩ như thật cho đi lừa một tô lán thoại cùng một cục mà đài cùng quan là chỉ miệng xua nó về đuổi đa ứng pin như chụp nè ná cô chỉ miệng xua cả được vào cục mà đài ngày nắng dương đài cả đằng côn group ai ở bị chặt bị thoáng như từ đó thoại cùng quan bởi quạt nơi chung mùi khí nét phải cùng sở rộp thơ bởi quạt nơi đại chung mùi khí nét phải cùng
ម្ដងម្នាក់ទៅយើងអៀនកូនចៅខ្លះទៅអៀនទៅមិនសូវជាហ៊ាននឹងលើកដៃវិញបើបានជាធ្វើម្ដងពីរដងលែងសូវអីហើយតែអៀនទៅវាចេះតែអៀនអញ្ចឹងទៅហើយបើឧទាហរណ៍ថាបាយទឹកអីទៅវត្តអាហ្នឹងមួយគ្រប់ដឹងគុណចំពោះអ្នកដែលនៅមានជីវិតហ្នឹងបុកម្ដាយមុននឹងធ្វើបុណ្យទៅណាថាមិនកុំឲ្យតែឪពុកម្ដាយឧទាហរណ៍ថាបើចាស់ជរានៅក្នុងស្រុកភូមិហ្នឹងគាត់អត់មានកូនចៅអីហ្នឹងក៏ចែកម្លែកជូនគាត់ខ្លះទៅក៏ល្អដែរដើម្បីឲ្យគាត់បានធូរស្បើយខ្ញុំគណនាថាភាពទៅស្រុកទៅស្រែអ៊ីបុនទៀនអីហ្នឹងក៏ចេះតាចាស់ទុំនៅក្នុងស្រុកភូមិហ្នឹងក៏អញ្ជើញមកទៅជូនជាលុយជាកាក់ជាអង្ករជាអីអីចឹងទៅតាមលទ្ធភាពដែលមានអញ្ចឹងយើងធ្វើបុណ្យជាមួយអ្នករស់ផងហើយយើងធ្វើបុណ្យជាមួយអ្នកស្លាប់ផងទៅបុណ្យជាមួយអ្នកស្លាប់ហ្នឹងក្នុងពុទ្ធសាសនាយើងមានចំណុចមួយដែលថាអាចរៀងខុសផ្លែកពីគេបន្តិចក៏ថាបានដែរពូបុណ្យខ្មោចនៅស្រុកគេដូចដែលរៀបរាប់មកខាងលើបាញ់មិញហ្នឹងភាគច្រើនគេយកបាយយកទឹកទៅដាក់ភ្នោរបៀបដូចចិនបើនៅអឺរ៉ុបមិនសូវជាយកបាយយកទឹកទេគេយកផ្កាយកអុជទៀនអុជអីចឹងទៅមិនសូវជាអុជធូបទេស្រុកយើងអាស៊ីនេះទេអុជធូបច្រើនបើនៅស្រុកអឺរ៉ុបហ្នឹងគេភាគច្រើនគេអុជទៀនច្រើនជាងអាចធុកនៅស្រុកយើងនេះដល់ពេលបុណ្យទានធំហ្នឹងក៏មានបញ្ហាដែរផឹកមិញហ្នឹងឯងទឹកនឹងឆ្លក់ទាំងលោកឆ្លក់ទាំងញាតិញោមហ្នឹងអញ្ចឹងយើងធ្វើបុណ្យឲ្យមានបញ្ញាតិចទៅកុំម្នាក់កាន់ធុកមកដុំប៉ិនក៏ដៃឲ្យទៅអុចតំណាំងគ្នាទៅឆេះគាត់នៅវត្តណាមួយនោះឆេះវិហារទៅដោយសារតែរឿងអុចនឹងខ្លាំងពេកទុបវាមិនឈ្នះហើយឆេះចឹងតែខ្ញុំគណថាពីការពីនៅនេតនេះម្នាក់អុចអុចឆ្លក់ឆានលែងកើតឯងព្រោះធុំក្លិនធូបផងធុំក្លិនមនុស្សផងហើយដែលស្មាតតែតែប្រាប់ប្រពន្ធថាបើថាចង់ដុតទេបើវាចេះថាចង់ទំនៀមទម្លាប់ហើយអុចមកទៅសៃអញ្ចឹងទៅហើយយកទៅដោតខាងក្រៅក៏បានណានៅវត្តហ្នឹងដាក់ជើងដោតធូបហ្នឹងខាងក្រៅមិនហ៊ានដោតនឹងក្នុងទៀតដូចប្រកមិញអីដោតនឹងក្នុងពលលោកឆាន់មានកើតទេមនុស្សច្រើនផងធូបផងធុំក្លិនមនុស្សផងឆាន់លែងកើតហើយដូចសោះវាវល់នៅក្នុងហ្នឹងយ៉ាងតើបើមានតាធូបមកតសៃទៅហើយបើថាល្អទេផ្កាអីចឹងក៏ទៅបានដែរមិនចាំបាច់ធូបទេសម័យព្រះហ្នឹងគេទៅវត្តគេកាន់តែផ្កាឬក៏គ្រឿងក្អូបអីផ្សេងទេមិនមានធូបទេហើយធូបហ្នឹងបើហាត់យូរទៅក៏ប៉ះពាល់ដល់សុខភាពដូចផ្សែងបរិយចឹងដែរចឹងថាវាមែននឹងផ្សែងធូបហុយទៅបានដល់ខ្មោចម៉ែខ្មោចឪតែនឹងយល់មិនត្រូវទេបងបនវានៅចិត្តយើងណេះហើយយើងធ្វើនឹងធ្វើទៀននឹងទឹះទៅថាពុកទៅម៉ែសូមអនុមោទនាបនពីខ្ញុំថ្ងៃនឹងខ្ញុំបានធ្វើបនអញ្ចឹងបើឧទាហរណ៍ថាគាត់មានបុណ្យនឹងទទួលពីយើងណាគាត់សប្បាយចិត្តថាអូកូនអញណោះគេនៅនឹកនីគេនៅធ្វើអំពើល្អហើយអឺឧទ្ទិសមកក៏សប្បាយចិត្តនឹងអំពើបុណ្យរបស់កូនហ្នឹងអញ្ចឹងអឺអាហ្នឹងជាអត្តន័យនៃការអនុមោទនាមានន័យថាសប្បាយចិត្តជាមួយនឹងទង្វើល្អរបស់កូនចៅហ្នឹងបានឲ្យគុំមែនថា
អមនុស្សប្រែតអីនឹងគ្រប់គ្នានឹងសត្វបានមកទទួលបន់ពីយើងគ្រប់តាប្រភេទអីចឹងទៅដែរបេតបេតានអ្នកដែលស្លាប់ទៅក្នុងន័យជាទូទៅអ្នកណាស្លាប់ទៅគេហៅបេតាឯងស្លាប់ទៅកើតទៅណាក៏ដោយជាមនុស្សជាទេវតាជាសូរកាយជាប្រែតអីហ្នឹងក៏ដោយបេតបេតានអ្នកដែលធ្វើមរណកាលទៅស្លាប់ទៅប៉ុន្តែបេតមួយក្នុងកំណើតលោកហៅបេតវិស័យហ្នឹងអាហ្នឹងអ្នកដែលទៅមានបាបកម្មដោយសាររឿងដែលហៅថាកັບកេងប្រវាញ់ស្រីឃ្លានអីចឹងពេកចឹងទៅឧបនិស្ស័យនៃការស្រីឃ្លានហ្នឹងក៏ធ្វើឲ្យបុរសបើបុគ្គលហ្នឹងបានទៅបដិសន្ធិក្នុងប្រែតហ្នឹងដែលជាសក់អត់ឃ្លានចឹងទៅយើងនិយាយនៃសាមញ្ញវាមានប្រែតរស់ស្មាទោះនិយាយអក្រក់ស្ដាប់អញ្ចឹងដូចថាអ្នកដែលគ្នាគ្មានអីបរិភោគពិបាកប្របិនគ្មានកូនគ្មានចៅណាមើលថែអញ្ចឹងចុះអានឹងយើងគួរតែធ្វើបុណ្យជាមួយគាត់ដែរពីព្រោះមិនមែនធ្វើបុណ្យមួយគាត់ដែរទេត្រូវជួយគាត់អានឹងមើលឃើញភ្នែកអ្នកដែលពិបាកអត់មានអីបរិភោគនឹងអានឹងចាំបាច់ត្រូវជួយហើយហើយប្រែតស្លាប់ទៅណាបានន័យថាអ្នកដែលទៅកើតក្នុងកំណើតជាប្រែតហ្នឹងនឹងមានប្រែតណាមួយប្រភេទទេដែលអាចមកទទួលចំណែកបុណ្យពីយើងបានណាដែលប្រែតច្រើនប្រភេទហ្នឹងគឺការបាបកម្មគ្នាច្រើនអញ្ចឹងទៅគួរមិនបានមកមានឱកាសនឹងទទួលបុណ្យពីយើងដែរប្រែតនឹងលោកហៅប្រតតោបជីវិកប្រែតអញ្ចឹងទៅអត្តន័យនៃពាក្យប្រតតោបជីវិកប្រែតបរៈបែរថាអ្នកដតីតតៈនឹងបែរថាឲ្យអ្នកដែលចិញ្ចឹមជីវិតដោយសារពួកញាតនឹងបានឧទ្ទិសបុណ្យទៅឲ្យប៉ុន្តែមានច្រើនប្រភេទណាមិនមានតែមួយប្រភេទនឹងទេហើយមានតែប្រភេទមួយក្រុមនឹងទេដែលអាចទទួលបានប៉ុន្តែជាងធ្វើអីចឹងបើយើងដឹងផងចឹងតែទីមួយយើងបរិច្ចាគនឹងក៏ដើម្បីបានជាបុណ្យកុសលខ្លួនយើងឲ្យបានទឹកចិត្តជ្រះថ្លាសบายចិត្តខែមនសន្តដៅបរមបរានលោកឲ្យយើងមកបានចូលវត្តចូលវាកុំឲ្យវាភ្លេចវត្តភ្លេចវាយូរពេករវល់តែរោស៊ីចំកូនចំប្រពន្ធវល់វ៉ក់មានពេលទំនេរបានមកស្ដាប់ធម៌ប៉ុន្តែមកហ្នឹងគុំមិនសូវបានទៅស្ដាប់ធម៌ឯងញាតញោមមកហ្នឹងគុំចង់បានច្រើនវត្តទៅជួងការខ្លះជួងការបញ្ញាប់នេះតនោះទៅចូលទៅប្រគេនហើយទទួលពោហើយប្រាច់មិនភ្លេចឧទ្ទិសបុណ្យកុសលទៅទីគុំមានណាអញ្ចឹងបើបានបងប្អូនធ្វើទានហើយក៏ឧទ្ទិសទៅបាច់មានអ្នកណាអីក៏ឧទ្ទិសបុណ្យនេះជូនដល់ពុកម៉ែសូមឲ្យពុកម៉ែជាដូនតាមកទទួលបុណ្យពីខ្ញុំអញ្ចឹងទៅហ្នឹងធ្វើទៅតាមទៅបានណាប៉ុន្តែថ្ងៃធ្វើបុណ្យស្មាទាញត្រឡប់ទៅទីទៅនាំគ្នាផឹកទៅនាំគ្នាស៊ីទៅនាំគ្នាអីហ្នឹងបាបចូលវិញហើយហើយមិនបាច់ចាំទីថាជាតិមុខជាតិក្រោយអីបាននេះអីទៅវឹងទៅវំបានចនិតនីម៉ែឪអីគឺការទៅជូនលុយម៉ែឲ្យ 50,000 ផឹកអស់មួយ5កេះអីយ៉ាងទៅទៀតក៏មានបញ្ហាអីមាត់តូចមាត់ធំឆ្លុះកែកអីគ្នាទៅទៀតក៏មានដែរហ្នឹងជារឿងផ្សេងទៀតតែអឺមកគាត់ណាលោកបរមបរានលោក
ឲ្យមានឱកាសបានប្រជាជនទាំងអស់គ្នានឹងបានធ្វើបុណ្យសាងកុសលធ្វើទាននឹករលឹកដល់មាតាបិតាអាត្មាថាមួយឆ្នាំមួយខែទៅម្ដងហ្នឹងបើត្រូវជូនលុយម៉ែឪហ្នឹងជូនឲ្យច្រើនតិចក៏ល្អដែរកុំឲ្យធ្វើដូចស្ដើងពេកបើយើងនិយាយពីរឿងថាម៉ែឪចិញ្ចឹមយើងនោះវាមិនដឹងមិនមែនគិតតរខែភ្ជុំខែចូលឆ្នាំបានចិញ្ចឹមណាវាមិនដឹងអស់លុយប្រមាណហើយដល់ពីកើតមកហើយដល់ពេលយើងទៅលេងម៉ែលេងទឹកភ្ជុំបិណ្ឌទៅចូលឆ្នាំហើយជូនទីទីអញ្ចឹងទៅអានេះថ្មនិយាយអញ្ចឹងមិនមែនតែប្រខិតប្រខំទៅត្រូវតែជូនអីច្រើនទេប៉ុន្តែថាគាត់ចាស់ហើយមិនមានមុខរបរអីចិញ្ចឹមជីវិតគួរជូនគាត់ឲ្យបានច្រើនតើធ្វើបុណ្យឲ្យសប្បាយទៅថ្វាយគុំគាត់ឲ្យអស់ពីចិត្តទៅហើយជូនទៅអ្នកចិត្តខាងយាយតាណាដែលក្រីក្រពិបាកជូនតើហ្នឹងហើយនឹងអាមិនចំណុចទៀតនោះឧទាហរណ៍ថាបើទៅវត្តទៅវាហ្នឹងវាពោពាសអីហើយយើងអាចឆ្នៃទៅជារបស់ណាទុកបានយូរទៅជាកជាអីចឹងទៅមហូបក៏ធ្វើទៅក៏ធ្វើមកលមមចឹងតែជាលុយកាក់អីសម្រាប់ធ្វើចង្ហាន់ពេលក្រោយចឹងទៀតទៅអឺជួនកាលទៅអ្នកខ្លះរាប់បាតហ្នឹងអាពេញពូបែរហើយនឹងចេះតែរាប់ទៅទៀតទៅមិនមើលថាវាពេញហើយនៅក្នុងវិន័យបើលោកទៅបិណ្ឌតែពេញហើយហ៊ានទទួលលោកត្រូវអាបត្តិទៀតដូចថាលោកវាខ្វះការសង្រួមអញ្ចឹងមិនប្រាថ្នាញាតិញោមមានបញ្ញាតិចឬគាត់ថាលោកពេញពូហោហៀហើយវាមិនល្អមើលហើយបាយនឹងទៅគេនោះផ្ទាល់ទៅវាមិនចាំបាច់ស្ទាន់តែយើងរាប់បានបុណ្យឯណាអើបើបាទនឹងវាមិនទាន់ពេញវារាប់ទៅមិនថាបើពេញពូពីហើយខ្ញុំទៅទៅចេះតែចង់ដាក់ឲ្យតែបានបន់ហ្នឹងទៅវាគិតតែរឿងទៅរហូតបាទហ្នឹងហ្មងអញ្ចឹងយើងយកទៅប្រគេនយកទៅថ្វាយទៅដោយចិត្តជ្រះថ្លាទៅបើវត្តវារៀបចំបានសុបួនមានប្រសងគង់ច្រើនទៅថ្ងៃសៅរ៍អាទិត្យនឹងគូមិនសូវពញាតញោកគ្នាទៅបើថាមិនបានសួរបួលទៅក៏ពញាតញោកមានញោមគូបញ្ញាប់បញ្ញាល់ទៅវត្តទីវត្ត3អញ្ចឹងតែបើនៅខ្ញុំគាត់ថាពេលគាត់ទៅត្រឡប់មកវិញថាយើងក្នុងពិធីបុណ្យនៅក្នុងស្រុកយើងនេះគេឲ្យយើងហៅបុណ្យភ្ជុំបិណ្ឌនៅសកចិនគេហៅឆេងមេងនៅស្រុកជប៉ុននោះគេហៅបុណ្យ festival ទៅមិនដឹងគេហៅថាម៉េចទេជឿភាសាគេហ្នឹងនៅកូរ៉េនោះគេហៅជេសាទៅអាហ្នឹងបុណ្យខ្មោចគេដែរយើងហៅបុណ្យភ្ជុំបិណ្ឌតែអាហ្នឹងសិតតែបុណ្យនៃទិសកសលឬក៏ថាគោរពដល់អ្នកដែលស្លាប់ទៅហ្នឹងនៅឥណ្ឌានោះឈ្មោះពីទ្រូបក្សាមទាំងជាអានខុសទៅប្រៃទុះនៅថៃនឹងក៏ប្រហែលជាមួយយើងដែរនៅអឺរ៉ុបនោះមកព្រុះ28ប្រទេសក្នុងប្រទេសណាប្រទេសណីមិនគេមានបុណ្យខ្មោចគេដែរ All Saints Day ឬក៏ All Souls Day ហ្នឹងនៅអាក់ឡង់នៅស្កតឡង់ក៏មាននៅមិចស៊ីកូហ្នឹងក៏មានដែរឈ្មោះ Day of the Dead ហ្នឹងបើគណៈវិធីសាស្ត្រនៃការនឹករលឹករបស់គេនឹងផ្សេងពីគ្នាគេយកផ្លែយកផ្កាយកបើចិនគេដាក់សែគេដាក់ស្អីស្អីស្អីចឹងទៅប៉ុនពុទ្ធសាសនាខ្មែរយើងពន្យល់ថាខ្មោចដែលងាប់ទៅនឹងស្លាប់ទៅនឹងយើងយកបាយទៅដាក់នៅមុខភ្នោនឹងខ្មោចនឹងងើបមកហូបបានទេអញ្ចឹងវិធីដែលអាចថាជួយគាត់បានយើងមិនដឹងថាម៉ែឪយើងស្លាប់ទៅវិញណាទេវាមិនមែនម៉ែឪយើងស្លាប់ទៅសត្វកើតពីប្រែតគ្រប់តែគ្នាទេមិនមែនទេវាតាមតែអំពើកម្មរបស់គាត់ឧទាហរណ៍ថាបើគាត់
Lọt sneer tư cao chi prai chẳng tư rưu của thân mẹ khát tư cục sau ít buồn sau ít ba bì nở rũ máu của mình nơi không prai mà tăng vụ ốc mà được ta mẹ ta bốn chộp tục chộp tố nè tố nâng chộp chộp tố khăn tức nơi cục ngửa ngất yêu yêu ghi lệ mà cục lư bây giờ chẳng ta và nên sắp tới dương rừng dương mưa mình khơi tăng ọ áp bình mẹ khát của mưa khơi nhưng chẳng thấy được mà mù cử liền ấy ca bì lúc cho tụi bệnh bà nắng có lúc khơi chẳng tay hay mà grab tu bọn thế bọn nó thả khuất có khơi nai phụ krom ạ mà nu rồi có prai nó rũi nâng bọn lúc xu ta hay bàn bọn đáy ta áp tập hiệp nâng vừa miền bà bà cam chế bà bà cam chế bà bà cá nông cầm nào nâng bên, ông ở bàn sân đài vì từ bố nghe vừa pro sân đài nó vừa ăn miên nhẹ khơi cái mình chưa ấy chẳng tới thôi mình đưa nó vừa tu sửa lại nó vừa ăn rồi mò mọi cái được bà đã vừa ăn miên xả xây thầm mình khơi là vừa ăn thế rồi bây giờ mà một cái liền ấy nó có khơi đài chẳng tới cô từ thầm miên khnì khơi là chẳng có bỏ ông dùng đầy bị bà bà cam nó mới thật lẽ tới chứ phần xua thì chung dương khơi nhất thì nâng nẹ khắc của khơi nẹ khắc cùng khơi nhưng ta nâng tam đi xài xin thì chúng ta dùng mình ai thà nẹ thà mình khơi nâng thà miên mình miên ấy nâng mà mình chơi dây chỗ đó nâng đấy mình phải là thầy trong dây thà dương miền chất lõ từ khu xa đó bộ bộ cá rì chun bỏ dương dương thư lõ chung phù phù mà đáy mẹ đáy miền chí vật đáy lái thư lõ chung mùi mùi nụ đáy nơi chung bình khuôn dương hay dương có thư lõ chung mùi mẹ đáy bàn thư mẹ rạng ca tây tam ở dạ thư mùi lõ thập bộ gà mai nhóm ngày nắng nực lực bảo phục mai na hay cho bạn thừa tiền nên na kinh chẳng hạn tập sang chun ấy đã dây ta nên sống bảo phục mai một cái tuổi bọn bị nhom chẳng thấy nên chỉ các group đăng quân ấy vừa vô dương mà ai vô vô ấy từ ở khmau những bà nè vô bà vô tất từ ở khmau nông phu nô khmau những người mà hôm rồi chẳng miền là tam mà thì dạ tất chất lo bà vô hay prap tới vì ốp mà đối thị dương xài tất chất mê ta thì cái đây sẽ lành và dương dân phục gọt tại bực gọt đăng thức của gọt sẽ bài chất nâng tự tu là chân này ông tư là ô bà dương nhưng mà nó sẽ cho rùm và nâng tự chắc có kênh phục bậc mấy nâng bộ phụ màu vọt nâng của cháu mình thả vọt thì cô đoàn cô tấn nâng phục mấy nâng chờn mình tên nơi tam vọt sinh sinh của trời phần nào ơi dạn với anh hưởng lượng thu ní mùi cùng một khom ơi tặng bạch pê với mình chia đó là ơi thu sai như hơi từ lư đó mai ơi sập từ nên thế mình đây mình bồn dùng tư nâng chất phù nâng điều tra tại các bạn hãy với mình là sai lực sai thu nâng thế bởi bởi hỏi chân tư bốn lục chăn cá thấy bị bắt bỏ đạo Phật tiệp rồi bởi thà chẳng ói của ói chắc vẫn ói thì tôi mà say ý chẳng tới của bà này mình dạ nè to cho bố phần anh anh cũng biết là anh